ចង់ជួបមុំស្រីយកយន្តរាត្រីមុំឯនឹកស្នាព្រៀមអន់ទះសាក្នុងចិត្តឥតលះហើយព្រោះតែមាសមេបងសែនអាឡៃបានម្ដងសើមងគ្រប់គ្រាចង់បានគុំមកណាំងនំដីចិត្តនឹករលឹកកិត្តរលយុគថ្ងៃតែមិនដឹងថ្លៃមានម្ចាស់ឬនៅប្រែកតំរោងស្មានចោមឆ្លងកាត់ទន្លេបាសាំងឆ្លាក់រូបនាលពេលប្រែកថាងើយប្រែកដូងសូមជួយបើកលើកំណងពងទៅពូនប្រែកតានុកដល់ភូមិស្រីហារតីភ័យអូបេះដូងញាប់ញោព្រោះចង់ជួបមុខស្នេហ៍អើយមេត្តាជួយរំលែកទុក្ខអាណិតយល់មុខចេញទៅទួលផងរោងស្មានកោមក្លងកាត់ទន្លេបាសាំងឆ្លាក់រូបនាលពេលប្រែកហាងប្រែកដូងសូមជួយបើកលើបំណងផងទៅពូនប្រែកតាមុខដល់ភូមិស្រីហារតីភ័យអូបេះដូងញាប់ញោព្រោះចង់ជួបមុខស្នេហ៍អើយមេត្តាជួយរំលែកទុក្ខអាណិតយល់មុខចេញទៅទួលផ